តមន្ត្រីក្រសួងសុខាភិបាលនិងអភិបាលខេត្តត្បូងឃ្មុំចុះពិនិត្យមន្ទីរពេទ្យមិត្តភាពកម្ពុជាចិនត្បូងឃ្មុំនិងសំណេះសំណាលជាមួយថ្នាក់ដឹកនាំមន្ត្រីរាជការនិងបុគ្គលិកសុខាភិបាលនៃរដ្ឋបាលរសៀលថ្ងៃទី20ខែកក្កដាឆ្នាំ2024អាយុដំសាស្ត្រាចារ្យឈៀងរ៉ារដ្ឋមន្ត្រីក្រសួងសុខាភិបាលនិងអាយុដំប៉ែនកុសលអភិបាលនៃគណៈអភិបាលខេត្តត្បូងឃ្មុំបានអញ្ជើញពិនិត្យស្ថានភាពនិងវឌ្ឍនភាពនៃមន្ទីរពេទ្យមិត្តភាពកម្ពុជាចិនត្បូងឃ្មុំមានទីតាំងនៅឃុំស្រឡប់ស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំការចុះពិនិត្យស្ថានភាពវឌ្ឍនភាពនិងសម្ភារៈបរិក្ខារនេះអមដំណើរដោយប្រតិភូក្រសួងសុខាភិបាលនិងមន្ទីរអង្គភាពពាក់ព័ន្ធនៃរដ្ឋបាលខេត្តត្បូងឃ្មុំក្នុងឱកាសនោះបន្ទាប់ពីការធ្វើបទបង្ហាញរបស់លោកវិជ្ជាបណ្ឌិតអេខៀងប្រធានមន្ទីរពេទ្យមិត្តភាពកម្ពុជាចិនត្បូងឃ្មុំរួចមកអាយុដំសាស្ត្រាចារ្យរដ្ឋមន្ត្រីក៏ថ្លែងការកោតសរសើរនិងវិដំឡែកខ្ពស់ចំពោះឋានៈដឹកនាំមន្ទីរពេទ្យក៏ដូចជាបុគ្គលិកសុខាភិបាលដែលបានលះបង់ពេលវេលាកម្លាំងកាយចិត្តខិតខំបំពេញភារកិច្ចក្នុងការផ្តល់សេវាថែទាំសុខភាពជូនប្រជាពលរដ្ឋប្រកបដោយស្មារតីក្រមសីលធម៌វិជ្ជាជីវៈនិងមានភាពរាក់ទាក់នៅថ្ងៃដដែលនោះអាយុដំសាស្ត្រាចារ្យឈៀងរ៉ារដ្ឋមន្ត្រីក្រសួងសុខាភិបាលបានបន្តដំណើរអញ្ជើញសំណេះសំណាលជាមួយថ្នាក់ដឹកនាំមន្ត្រីរាជការនិងបុគ្គលិកសុខាភិបាលនៃរដ្ឋបាលខេត្តត្បូងឃ្មុំនៅសាលប្រជុំកសាលាខេត្តក្នុងនោះមានការអញ្ជើញចូលរួមជាអធិបតីពីសំណាក់អាយុដំលោកធៀមប្រធានក្រុមប្រឹក្សាខេត្តនិងអាយុដំប៉ែនកុសលអភិបាលនៃគណៈអភិបាលខេត្តត្បូងឃ្មុំព្រមទាំងមានការចូលរួមពីថ្នាក់ដឹកនាំសាលាខេត្តមន្ទីរអង្គភាពជុំវិញខេត្តក្រុងស្រុកទាំង7និងអ្នកពាក់ព័ន្ធតាមរយៈរបាយការណ៍សង្ខេបរបស់លោកវិជ្ជាបណ្ឌិតកែវណ្ណៈប្រធានមន្ទីរសុខាភិបាលខេត្តត្បូងឃ្មុំបានឲ្យដឹងនៅស្ថានភាពភូមិសាស្ត្រនិងរំលេចពីការវិវត្តនៃកំណើនប្រជាសាស្ត្រនិងការយកចិត្តទុកដាក់ពីសំណាក់ថ្នាក់ដឹកនាំគ្រប់លំដាប់ថ្នាក់មានរដ្ឋបាលខេត្តថ្នាក់ដឹកនាំក្រសួងសុខាភិបាលជាពិសេសរាជរដ្ឋាភិបាលគ្រប់អាណត្តិដែលដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្តេចតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីបន្តមកសម្តេចធិបតីហ៊ុនបណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានផ្តល់ឱកាសឲ្យវិស័យសុខាភិបាលខេត្តត្បូងឃ្មុំមានការអភិវឌ្ឍទាំងផ្នែកហេដ្ឋារចនាសម្ព័ន្ធរូបវន្តទាំងធនធានមនុស្សដើម្បីបម្រើសេវាសុខភាពជូនប្រជាពលរដ្ឋក្នុងខេត្តត្បូងឃ្មុំរហូតដល់តំបន់ដាច់ស្រយាលស្ថិតក្នុងឱកាសនោះអាយុដំប៉ែនកុសលអភិបាលនៃគណៈភិបាលខេត្តត្បូងឃ្មុំបានមានប្រសាសន៍ថ្លែងអំណរគុណចំពោះការអញ្ជើញដល់របស់អាយុដំសាស្ត្រាចារ្យឈៀងរ៉ារដ្ឋមន្ត្រីក្រសួងសុខាភិបាលដែលបានបង្ហាញឃើញពីការយកចិត្តទុកដាក់របស់ថ្នាក់ដឹកនាំនៃក្រសួងមកលើថ្នាក់ដឹកនាំមន្ត្រីសុខាភិបាលនៃរដ្ឋបាលខេត្តត្បូងឃ្មុំដែលកំពុងបម្រើសេវាជូនប្រជាពលរដ្ឋផ្ទាល់និងនៅមូលដ្ឋានជាមួយគ្នានោះអាយុដំប៉ែនកុសលបានថ្លែងការកោតសរសើរនិងវិដំឡៃខ្ពស់ចំពោះការខិតខំប្រឹងប្រែងបំពេញការងាររបស់ថ្នាក់ដឹកនាំមន្ទីរលោកគ្រូអ្នកគ្រូពេទ្យឆ្មបនិងមន្ត្រីសុខាភិបាលទាំងអស់ដែលបានពិនិត្យនិងព្យាបាលជូនប្រជាពលរដ្ឋដោយមិនខ្លាចនឿយហត់មិនគិតថ្ងៃឈប់សម្រាកយប់ឬថ្ងៃនៅតែប្រកាន់ខ្ជាប់នូវវិជ្ជាជីវៈជាគ្រូពេទ្យដែលបានដើរតួនាទីសំខាន់ក្នុងការជួយសង្គ្រោះជីវិតមនុស្សមានប្រសាសន៍នាឱកាសនោះដែរអាយុដំសាត្រាចារ្យរដ្ឋមន្ត្រីឈៀងរ៉ាបានប្រាប់ផ្ញើដល់មន្ត្រីរាជការនិងបុគ្គលិកក្នុងវិស័យសុខាភិបាលទាំងអស់ត្រូវខិតខំបន្ថែមទៀតក្នុងការផ្តល់សេវាជូនប្រជាពលរដ្ឋប្រកបដោយស្មារតីទទួលខុសត្រូវនិងស្នើឲ្យថ្នាក់ដឹកនាំត្រូវជំរុញការបណ្តុះបណ្តាលដល់មន្ត្រីជំនាញបន្ថែមទៀតដោយត្រូវបញ្ជូនទៅចូលរួមនៅមន្ទីរពេទ្យថ្នាក់ជាតិផងដែរអាយុដំសាត្រាចារ្យរដ្ឋមន្ត្រីបានលើកទឹកចិត្តដល់រដ្ឋបាលខេត្តអាជ្ញាធរមូលដ្ឋានជាពិសេសមន្ទីរសុខាភិបាលខេត្តត្រូវខិតខំក្នុងការពង្រឹងសេវាសុខាភិបាលនៅតាមបណ្ដាមន្ទីរពេទ្យមណ្ឌលសុខភាពនិងប៉ុស្តិ៍សុខភាពឲ្យកាន់តែប្រសើរថែមទៀតបន្ថែមដើម្បីប្រែក្លាយជាមន្ទីរពេទ្យថ្នាក់តំបន់បន្ថែមលើនេះអាយុដំសាស្ត្រាចារ្យឈៀងរ៉ារដ្ឋមន្ត្រីក្រសួងសុខាភិបាលបានសំណូមពរដល់មន្ត្រីរាជការនិងបុគ្គលិកសុខាភិបាលទាំងអស់ត្រូវចេះជួយគ្នាសហការគ្នាសាមគ្គីភាពនិងត្រូវខិតខំប្រឹងប្រែងព្យាយាមថែមទៀតក្នុងការអភិវឌ្ឍវិស័យសុខាភិបាលឲ្យកាន់តែល្អប្រសើរថែមទៀតដើម្បីឈានទៅរកការសម្រេចបាននូវការគ្រប់ដប់សុខភាពជាសកលកាត់បន្ថយការទទួលទានសារធាតុអំបិល
ឲ្យបានតិចជាង5ក្រាមនៅក្នុងមួយថ្ងៃឬមួយស្លាបព្រាកាហ្វេចាប់ផ្ដើមពីការកាត់បន្ថយការថែមទឹកត្រីទឹកស៊ីអ៊ីវអំបិលប៊ីចេងម្សៅស៊ុបទឹកជ្រលក់ទៅក្នុងអាហារនៅពេលចម្អិនឬបរិភោគ។